ក្រូចដែលឆ្ងាញ់ជាងគេបំផុតបាទបាទអរុនសួស្តីបងប្អូនបាទពីខ្ញុំខ្មែរ Simple Life បាទព្រឹកនេះខ្ញុំចង់នាំអារម្មណ៍បងប្អូនមកមើលក្រូចនេះបាទក្រូចនេះផ្លែច្រើនមែនទែនបងប្អូនហើយក្រូចនេះខ្ញុំសូមប្រាប់បងប្អូនថានេះបេះអស់ច្រើនណាស់បេះញ៉ាំនឹងចែកមិត្តចែកភ័ក្រអីស៊ីអស់ច្រើនណាស់នេះបាទហើយបងប្អូនមើលផ្លែផ្លែតើទួលបាក់ដើមហ្មងតើទួលមកបានទីទៅលផ្លែខាងក្នុងបងប្អូនផ្លែច្រើនមែនទែនហើយខ្ញុំចង់ប្រាប់បងប្អូនថាក្រូចនេះគឺក្រូចដែលឆ្ងាញ់ជាងគេបំផុតបាទសូម្បីតែយើងទៅទិញផ្សារក៏អត់ឆ្ងាញ់ដល់ក្រូចនេះដែរបាទក្រូចនេះគឺបើនិយាយទៅបើយើងញ៉ាំក្រូចនេះហើយគឺបងប្អូនអត់ចង់ញ៉ាំក្រូចអីទៀតទេបាទចង់ញ៉ាំតែវាតែបងប្អូនមើលច្បកវាគឺវាអត់ស្អាតទេវាកេរីសទេតែខាងក្នុងវាបងប្អូនគឺញ៉ាំទៅឆ្ងាញ់តែម្ដងបាទទឹកក៏ច្រើនហើយវាបើនិយាយទៅរសជាតិវាហ្មងគឺរសជាតិខ្លាំងហ្មងក្រូចនេះបើនិយាយទៅអត់មានដាក់ជីដាក់អីទាំងអស់បាទហើយមើលក្រោមដើមវាបងប្អូននេះក្រោមដើមវាខ្ញុំអត់មានដាក់អីហ្នឹងដើមវាប៉ិនខ្ញុំដាក់វាយូរខ្ញុំដាក់ស្អីទៅញ៉ៃញ៉ៃពេលហ្នឹងមកមើលផ្លែខាងនេះបងប្អូនផ្លែខាងនេះបងចានេះមួយនេះក្រូចនេះដាំហើយញ៉ាំឆ្ងាញ់ហើយផ្លែច្រើនទៀតបងប្អូនក៏ប៉ុន្តែខ្ញុំមិនដឹងថានៅសុកយើងហ្នឹងមិនដឹងថាមានផ្លែអត់ទេផ្លែរាល់ឆ្នាំបើមិនទួលដើមទេគឺបាក់ហើយបាទបាទឆ្ងាញ់មែនទែនបាទរូចនេះមិនមែនឆ្ងាញ់ធម្មតាទេហើយពេលពូជវាដឹងនៅសុកខ្មែរថាមានអត់ទេគឺនេះគេហៅថា Imperial ពូជវាឈ្មោះ Imperial បាទឆ្ងាញ់មែនទែនបងប្អូនបាទចាំមើលខ្ញុំញ៉ាំឲ្យមើលបន្តិចទៀតបាទញ៉ាំបកឲ្យមើលបាទឆ្ងាញ់ណាស់ហើយបើបងប្អូនចង់ដាំទៅអានេះគឺពូជវាមិនដឹងថានៅសុកខ្មែរយើងមានអត់ទេយើងទៅទិញនៅផ្សារច្បកវាបងប្អូនមើលទៅគឺថាស្អាតហ្មងក៏លោងព្រិលៗហើយតែយកមកញ៉ាំគឺចាញ់អានេះឆ្ងាញ់ណាស់ចាញ់ដាច់បដ້ອຍហ្នឹងខ្ញុំឲ្យខ្មែរយើងក៏គាត់ថាអូក្រូចនេះឆ្ងាញ់ជាងក្រូចនៅផ្សារឆ្ងាញ់ណាស់បាទក្រូចនៅផ្សារគាត់ទិញសំបកមើលទៅឃើញចង់មើលទៅឃើញចង់ញ៉ាំបដ້ອຍប៉ិនតើបកញ៉ាំទៅលែងចង់បដ້ອຍហាអានេះសំបកវាគឺមើលទៅគឺមិនឆ្ងាញ់ទេតែសំបកវាបាទមើលទៅសំបកវាមើលអត់ឆ្ងាញ់ហ្មងប៉ិនតែគេញ៉ាំទៅគឺឆ្ងាញ់ហ្មងដូចមនុស្សដែរបាទបងប្អូនមនុស្សខ្លះមើលទៅគឺស្អាតបាទតែខាងក្នុងគឺថាបាទអត់ស្អាតនេះតែអ្នកខ្លះមើលទៅក៏ក្រិចទេតែសម្ដីសម្ដៅបាទគឺចេញមកចូលចិត្តហ្មងអាក្រូចនេះគឺចឹងដែរមើលពីខាងក្រៅគឺមើលទៅគឺមិនចង់បើប៉ុន្តែក៏បកតាបានញ៉ាំមួយហើយបងប្អូនណាមុខជាអត់ចង់ញ៉ាំណាទៀតទេនេះណាបាទមិនចឹងក្រូចនេះបើបងប្អូនចង់ដាំខ្ញុំប្រាប់ហើយថា Imperial ស្រុកយើងមិនដឹងមានឬក៏អត់ទេពូជនឹងខ្ញុំបេះគេទៅខាងលើខ្ញុំចេះតិចតែបេះចែកកូនចែកចៅស៊ីអស់ហើយបាទកូនមកវាបេះស៊ីអស់បាទនេះបងប្អូនដល់ហើយបាទហើយតាយើងបានញ៉ាំអានឹងហើយយើងអត់ចង់ញ៉ាំពូជណាទៀតទេបាទ This one absolutely beautiful tastes like heaven បាទបើអញ្ចឹងខ្ញុំបកឲ្យមើលមួយបងប្អូនខ្ញុំបកឲ្យមើលមួយបក
chờ mưa ta chẳng anh bên này bẻ mùa dùng bỏ mưa bà chẳng anh mình té nó bao hồn mình chia thật hà lệ nhé bà. Tức chân mình tên đó này nè mơ sạch anh ấy cười quýt nha bóng ôn mình cười của sạch thế nè này cười quýt mai dân hào cười chân nè nè khá hào cười chân nè khá hào cười quýt nè nó đó là bóng ôn nè đó là nhưng mình ơi mơ một nhóm nhá mình lại bảo ôn clean bọn chân son bọn tha video nó chọn là làm này bảo bảo ôn là ngành mình đen cột nhung mình là quay nhắm ngành chiên cột nhung tiện đấy bà đó. Ok bye bye